ស្ដីចង់បានតម្លាក់លេខចង់បានតម្លាក់លេខចង់បានតម្លាក់លេខ15000មកសៅថោខោកអត់ជឿចិត្តទេឡើយសួស្ដីម្ដងមួយរៀលម្ដងមួយរៀលចង់បានតម្លាក់លេខចង់បានតម្លាក់លេខអូចង់បានតម្លាក់លេខបងប្អូនអូយឡើងឃើញតែឡើងសាឡាយតែឡាយសាធិបងអូចង់បានតម្លាក់លេខចង់បានតម្លាក់លេខអញបាញ់ចិត្តចង់បានតម្លាក់លេខញ៉ា1 1000 ដុល្លារសាត់ព្រៃសាត់តូចអ
ខ្ញុំគិតថាខ្ញុំមកដល់ទីក្រុងរបស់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 ខ្ញុំ
យើងខ្ញុំនៅក្នុងតាទីពុកស្ទើរតែកាប់ពីចាំកូនស្គាល់ពីចាំជាមួយស្ដាប់ទៅហើយគុណmoment
បងប្អូនព្រៃចាក់នេះមកធ្វើរួមវិញគាត់ទៅទៅរបស់ច្បាស់ជាយកតាគាត់ទៀតបានហើយពេលមានព្រៃយ៉ាងនេះគឺសំខាន់ហើយមានហើយតែអត់ទៅណាចាក់ពួកយើងកូនយកវាខុសខ្លាំងឈប់ទៅហើយបើដាគាត់ចូលទៅកងធ្វើតោសុំអីជាងចូលអូចាំបានណាចាំបានចុះត្រង់ឬអ្នកអត់សត្រង់ក៏ជាពួកខ្ញុំ
ព្រោះឯងចង់បានសេចក្តីសុខសាន្តពីជាតិនេះជាតិនេះឯងក៏ស្មានមកអអបងខ្ញុំព្រះរាមបានស្គាល់ពុកខ្ញុំទូទៅហើយពុកខ្ញុំចង់ទៅរកមកជួយពុកខ្ញុំបានមួយប្រាប់ពីថ្ងៃចាប់បងសុខសាន្តទូទៅរៀនមកព័ត៌មានតាមមានមេការកាលណាគឺជាតាមពីថ្ងៃចាប់បងសុខសាន្តទៅអាមកទីរៀនមកអូមកពីពុកខ្ញុំទូទៅទៅរៀនទៅអ្នកក៏ការពាររបស់យើងក្រឡៃពីនេះទៅខាងស្ពតណាសាភិសាភិទៅនឹងពូកប្រកបអាចស្រូវផ្លែចេញពីចារណាទៅវត្តនេះឪពុកតាមទៅធ្វើទៅនេះការដែលឪពុកនៅជាមួយម្ដាយរបស់ឯងមុនពេលដែលឯងចាប់ដំណើរមកនោះឯងលើកូនទៅបន្តអំពីឪពុកទៅសូមឲ្យនេះមានរកបរិយបាទពីប្រតិកម្មរបស់ខ្លួនជាពុកអំពីការប្រកបនេះលោកតាមសកលខោជីវិតនេះតែរំពឹកយ៉ាងណាតែជាម្ដាយរបស់ខ្ញុំឥឡូវនេះពន្ធពីនោះហើយចាំបាយតាខ្ញុំអភិសេកអូនពូនេះគ្នាតែម្ដងណាគូណាខ្ញុំមិនសោកដែរអើបើចឹងតែយកចង់ទៅអស់នេះតែស្បាយទៅវិញអ្នកចេះចូលមកដល់ពីអ្នកណាខាងនេះ
ខ្ញុំឡាយទៅចាប់ហើយមានបងប្អូននៅមើលទៀតបងប្អូននៅតន់គេងហើយគាត់ទៅមកក្រោកអូមួយមុខម៉ៃកូនហើយមុខបាច់បាច់ញោមអត់ដឹងថាប្រពន្ធប្អូនហើយនឹងហួយយើងអត់ឆយគេបាច់ដែរសួស្តីជំរាបសួរបងប្អូនទៅពេលខ្លួនច្បាំងអញ្ចឹងឡើងលឿនចាំបាញ់ឡើង8នេះឥឡូវឡើងឡើង11គាត់គាត់ទៅលើគេបងប្អូនណាទៅមកក្រោកពីគេមក313ទៀតបាទចាំនៅបងប្អូនអូគឺបងប្អូនសំតោញោមឯងញោមភាក់អូណាប៉ាបាត់ញោមភាក់កូនគាត់បាទសំតោញោមផាលីបាទសំតោអត់ទេអត់សួរញោមឯងមកគាត់ដាក់ពួកគាត់ទេបើគាត់ចាស់បើខាងក្រៅគាត់ចាស់ជាងនឹងបន្តិចទៀតបន្ថែមចឹងឯងញោមនិយាយខុសត្រូវឯងហើយចាគាត់ថាគាត់ទទួលស្គាល់នៅខាងបៃវែងបៃវែងម៉ាប់អាណាម៉ាប់ក្បាប់ម៉ាប់ក្បាប់ឡើងជូក្បាប់ឡើងជូសបសសកលតបលេងតឹងក្បាប់ប៉ុណ្ណឹងមានអីមែនអូក្បាប់ម៉ាប់ម៉ាប់ក្បាប់ភ្នែកតឹងសាច់សល្អព្រោះប្រុសម៉ាប់ភ្នែកតឹងអញ្ចឹងបងណាមិនបន្លាយបងអីឈឺឯថៃក៏ញឹកជីវិតអីជាអញ្ចឹងអត់ខ្មាស់បងប្អូនពុំមើលណាអត់គឺអត់មានមើលខ្ញុំណាគាត់ស្ដាប់ខ្ញុំហ្នឹងមិនមើលនេះមិនអាម៉ាប់ពេលអាយទៅមិនអាម៉ាប់ចាប់ឲ្យបងអើយមិនមែនបងផងនេះបងពេលបងក៏ច្រឡំណាជាផ្សេងអាលេខធ្វើចេះជាងផងទៅចេះដូចមិញបុកក្បាលសត្វតូចមិញមុនណាកន្លែងស្គាល់ឡើងឈឺកោងស្មានហូរឈាមតាមិញស្គាល់ហើយប៉ាលីអូគាត់ខមមិនយូរបែបទៅលោតយ៉ាងអាពេលថាខ្ញុំប៉ាលីអូបងណាអូយមកជើងនេះបងធីបងវុទ្ធីបងវុទ្ធីនៅខាងវិញមែនទេណោខ្ញុំឃើញថាអូយលោកសាយជួមើលឲ្យបងប្អូនប្រុសច្រឡំបងប្អូនប្រុសជួមើលឲ្យខមមិនផងក្រោកហ្នឹងហ៎អត់ខមមិនទេរឿងហ៎អាដៃដនអើបានមួយអឺនៅក្នុង live នេះណាយើងសរសើរចឹងហើយអរគុណកុំខ្សែពួរសម្បើពេកមើមតែពួរម៉េចបងប្អូនគេតាខ្សែពួរពេកយ៉ាត់កាត់ខ្សែពួរដាច់ពីរហើយយូរ៉ាចេញធ្វើការហ្នឹងអូនហើយឯងអូនមក346បើម៉ាស់ឲ្យតលួងគេឲ្យគេឡាក់អេគេសរសើរយើងនិយាយឲ្យព្រោះណាតើតាសាបាននិយាយព្រោះយោសាពូគឺខាងកាំងងាររាជការបងប្រុសយើងណារាជការអ្ហ៎រាជការរាជការណោបានមួយណោឡាក្រុម USA ជំរាបសួរជំរាបសួរ USA ការខ្ញុំដាក់ពួកធ្វើការជឿទេទីបងអូអត់តមកជឿស្អាតណាស់រាជការធំមកស្អាតណាស់
អរគុណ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 មុខអពុកប៉ុណ្ណាឲ្យថាស្អាតគឺបាក់ចិត្តហ្មងបាក់ចិត្តក្រោកហើយបងតែបងឃើញតែហ្នឹងផាត់មុខស្អាតឈូកប៉ុន្តែខ្មៅហឹមឈូកប៉ុន្តែខ្មៅអញទៅមួយណាគាត់ស្អាតហើយបងឈូកប៉ុន្តែអើយដឹងសរសើរនឹងប្រអប់ពីទៅអញ្ចឹងចុយមិនចង់គាត់តែមិនដងទៅផាត់វិញចេញឈូកដល់ទៅតែងគ្រឿងឲ្យហើយមុខខ្មៅហ្មងយាយតោះថ្ងៃរឿងមើលអាស័យនោះអាស័យសសចាំងភ្លើងនោះទេនោះថ្ងៃទឹកភ្នែកនាងកោអាចមើលបោឃើញគាត់នេះនោះអាចដល់ខ្ញាំខ្ញាំមែនតើខ្មៅលោកខ្មៅហើយមុខប្រាក់ធំជាងមកមកអញធំជាងនឹងមុខធំជាងពីរដងចុងអត់ទេឯងឯងស្អាតមែនតានេះមើលនៅក្នុងនឹងឃើញស្អាតទៅទៅថាមុខមើលទៅឃើញតទៅតែយ៉ាងតោអញ្ចើយ៉ាងណាក៏ដោយបងប្អូននៅតែពីនិយាយវាថាឡាយឥឡូវគឺថ្ងៃអភ័ក្រគឺមានបច្ចុប្បន្នអស់ម៉ែកូនតែពីនិយាយបច្ចុប្បន្នបច្ចុប្បន្នហូតមានដាក់មើល3 10នាក់ទៀតយប់ស្មានហ្នឹងយប់អត់មើលមេឃគេក្រោកគេចាប់ការចេញធ្វើការទៀតអីចប់ចាក់អាយ៉ាក៏ស្គាល់បងមុំចប់គ្រប់យ៉ាងអាចាក់អាយ៉ាក៏ស្គាល់បងមុំនេះវត្តធីនេះចាក់អាយ៉ាក៏ស្គាល់បងមុំនេះឈ្មោះគាត់គាត់ឈ្មោះមុំស័យហ្នឹងអូគាត់ឈ្មោះមុំចាយាក៏ស្គាល់បានថាគាត់ឈ្មោះបងមុំគាត់ឈ្មោះមុំតែចាប់ហើយចាក់អូយបងចាក់ផងទៅចាក់មានចៃជិះកុមារមើលចង់សក់អូគេបែរឡើងបែរកាមេរ៉ាគាត់មើលមើលមើលអូយគឺមិនមានអំមួយណានៅមុខគាត់ស្រែកថាឆាប់ចប់ម្លេះជឿបង4លើឆាប់ចប់3ម៉ានមិនបង340ឆាប់ចប់ទៀតឯងបញ្ញុំគេថាសពតខំអត់ចាក់ផងមកយុបតើប៉ុណ្ណឹងពីណាថាគេចង់មកគេចង់ឲ្យខ្ញុំបាក់ពុកមកនេះឯងបាត់ខ្លួនចាក់អបគេថាយើងនៅដែរហ្នឹងកូនខំបានឆ្នាំហើយអូអំហ្នឹងអំហ្នឹងដែរគូនចាក់អស់ហើយតែថាប្រហែលជាដាក់ស្កើផងអូយគាត់ទៅបានអស់ហើយតែមានអ្នកស្រីតូចថាអីគេគេទៅអត់សអើយគួយចាបច្ចេកទៀតចាញ់អត់ចេះដល់ពេលដាក់ខ្ញុំឲ្យកាន់ទៅជិះគេស្រីសួរចេះចាស់ទេតើចេះបើកើតគូនអត់មានសេវាផងរឿងហ្នឹងព្រោះអត់មានឈ្មោះពូទីរកអត់ឈ្មោះពូទីកើតស្រួលដល់កើតដូចគូអញ្ចឹងតែតាមគូទៅគូធំទៀតកូនធំទៀតកើតមកដល់កូនប៉ុណ្ណានៃជាដាក់ហើយឆៃក៏មិននិយាយបងស្អីបាទបាទមិនកើតទេណាច្រឡំមុំក៏ស្គាល់ដែរអូគាត់ចង់និយាយថាអាមុំក៏ស្គាល់គាត់ដែរអូយកចុះបងឈ្មោះអីណោះព្រះអាយ៉ាយ៉ាអត់ដឹងរកនឹកឃើញទេខ្ញុំមកស្គាល់ផងអាយនិយាយដូចសមអញ្ចឹងអូកុំបែកណាស្គាល់ហើយជូតជូតអូនកូនឡាក់នឹងបងអូអូចែមែនអូខ្ញុំស្គាល់តាអឺបងកឡាប់មានបងនឹងគាត់នៅ USA អូនឹងចង់មកថាអូននៅផ្ទៃនឹងខែគាត់ស្គាល់ដែរអូនឯងចាំចង់ទៅជួបនិយាយទៅមើលចាំនិយាយខ្លួនសិនហើយបើនេះទេជើងនិយាយឡើងមកជួយលោកចាយមួយនៅក្នុងបិសិទ្ធណាបងមកមើលមុខប្រចាំចាំឥឡូវអរគុណណាអរគុណអ្នកល្ខោនប្រែតខ្ញុំចាំអរគុណប្រែតខ្ញុំទាំងអស់បាទបលុកនឹងសួរថាលេងនៅណាអត់ប្រែនហីប្រែនឬប្រែតប្រែតបាទខ្ញុំខ្វាយគាត់និយាយមិញហ្នឹងខ្ញុំគាត់សុខ
បន់នេះឆ្ងាយចាំមកប្រាប់គាត់ឲ្យទៅក្នុងប្រសិនហ្នឹងជួយមកស្រួលគឺណាអត់ពាក់អាវអីពាក់អាវស្រួលមកឡាយផងអរគុណអញ្ចឹងប៉ុណ្្នឹងណោះបាទណាអរគុណបងប្អូនជួយមើលច្រើនគាត់បងប្អូនគាត់ស្មាននេះគាត់ភ្នាក់ធ្វើការដល់ពេលពួកខ្ញុំស្មាននេះជូតមុខគេតាមមកអូនយកមកពួកខ្ញុំគេតិចតុយទេគាត់មើលគឺបងសុខភាពល្អអរគុណអរគុណមានបានជូនដល់ខ្ញុំផង